បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរទៅកាន់អ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយថ្ងៃនេះគឺខ្ញុំបានទទួលកាដូពីសហរដ្ឋអាមេរិកបាទដែលជាកាដូរបស់បងប្រុសម៉ៃកូបាទដែលគាត់បានផ្ញើយកមកឲ្យខ្ញុំហើយចង់ដឹងថានៅក្នុងកាដូនេះមានអ្វីខ្លះបាទអញ្ចឹងបន្តិចទៀតខ្ញុំនឹងទៅបើកកាដូនេះមើលថាមានអ្វីខ្លះបាទដើម្បីឲ្យចែកជូនទៅពុកម៉ែបងប្អូនបាទបានទស្សនាកំសាន្តបាទហើយដោយក្នុងនោះគឺបងម៉ៃកូក៏គាត់បានផ្ញើមកឲ្យខ្ញុំបាទគាត់ផ្ញើមកឲ្យខ្ញុំរយៈពេលមួយសប្តាហ៍ហើយបាទឥឡូវនេះទើបតែមកដល់បាទឥឡូវខ្ញុំបានទទួលហើយបងបាទអញ្ចឹងអ៊ំពូមីងពុកម៉ែបងប្អូនសូមអញ្ជើញទៅបើកមើលជាមួយខ្ញុំទាំងអស់គ្នាថានៅក្នុងនេះមានអ្វីខ្លះដែលជារបស់បងប្រុសម៉ៃកូគាត់បានផ្ញើមកខ្ញុំណាបាទអញ្ចឹងសូមអញ្ជើញបាទសូមអញ្ជើញបាទគ្រប់នឹងជម្រាបសួរអ៊ំពូមីងពុកម៉ែបងប្អូនបាទហើយថ្ងៃនេះគឺខ្ញុំបាទពវុតបាទមានចិត្តសប្បាយរីករាយខ្លាំងមែនទែនដោយបានទទួលកាដូពិសេសពីបងប្រុសម៉ៃកូបាទនិងបងអលីណាមុំបាទដែលគាត់ពួកគាត់នោះនៅសហរដ្ឋអាមេរិកបាទនៅរដ្ឋ North Carolina បាទទីក្រុង Charlotte បាទគាត់បានផ្ញើជាកាដូនេះតាមរយៈបងចនបាទដែលបងចនគាត់នោះនៅ Atlanta អំពូមីងបាទហើយខ្ញុំក៏មិនដឹងថា Atlanta ហ្នឹងនៅខ្ញុំដឹងថា Atlanta គឺនៅសហរដ្ឋអាមេរិកប៉ុន្តែខ្ញុំអត់ដឹងថា Atlanta នៅជិត Washington ឬក៏នៅជិត Carolina គឺនៅជិតទីណាទេខ្ញុំអត់ដឹងទេអ៊ំពូមីងបាទខ្ញុំដឹងថាបងចនគាត់នោះនៅខាង Atlanta បាទហើយដល់បងម៉ៃកូគាត់បាន order តាមរយៈបងចនហើយគាត់យកផ្ញើមកខ្ញុំហើយផ្ញើមកខ្ញុំនេះគឺរយៈពេលមួយសប្តាហ៍ហើយបាទដែលគាត់ផ្ញើមករយៈពេលមួយសប្តាហ៍ហើយឥឡូវនេះទើបតែមកដល់បាទទើបតែមកដល់ហើយខ្ញុំមិនទាន់ដឹងថានៅក្នុងហ្នឹងមានអីទេអ៊ំពូមីងបាទហើយខ្ញុំក៏មានអារម្មណ៍សប្បាយចិត្តខ្លាំងមែនទែនហើយដល់បងប្រុសម៉ៃកូបាទតែខ្ញុំបាទបានស្គាល់គាត់រយៈពេល3ឆ្នាំកន្លងមកហើយហើយឃើញថាទឹកចិត្តរបស់បងប្រុសនិងបងស្រីនិងក្រុមគ្រួសារគាត់នឹងគឺជាបុគ្គលបាទដែលមានគុណធម៌បាទដែលគាត់មានចិត្តមេត្តាករុណាហើយជាពិសេសនោះគឺបងប្រុសបងស្រីផ្ដល់នូវការរាប់អានមកកាន់ខ្ញុំខ្លាំងមែនទែនបាទដូចជាបងប្អូនបាទអញ្ចឹងខ្ញុំសូមគោរពនិងអរគុណទៅកាន់បងប្រុសបងស្រីនិងក្រុមគ្រួសាររបស់បងទាំងមូលផងបាទដែលផ្ដល់ការរាប់អានមកកាន់ប្អូនបាទហើយក៏ដូចជាអ៊ំពូមីងដែលគាត់រស់ប្រិចបាទច្រើនរត់ដែរដែលគាត់តែងតែសួរសុខទុក្ខអំពីសុខភាពរបស់ខ្ញុំបាទក៏ដូចជាសុខទុក្ខផ្ទាល់ខ្លួនរបស់ខ្ញុំដោយក្នុងនោះគឺមានលោកពូលោកអ៊ំអ្នកមីងបាទដែលគាត់រស់នៅរត់ផ្សេងផ្សេងគ្នាខ្ញុំគោរពអរគុណខ្លាំងមែនទែនចំពោះអ៊ំពូមីងដែលផ្ដល់សេចក្តីរាប់អានចំពោះខ្ញុំបាទពុវុតនេះបាទហើយខ្ញុំបាទពុវុតនេះគឺមានសំណាងមែនទែនដែលបានអមអមទាំងអស់គ្នាពូបងបងទាំងអស់គ្នាស្រឡាញ់និងរាប់អានបាទពិតជាមានសំណាងមែនហើយខ្ញុំក៏មិនដឹងថាបានពាក្យពេចន៍អីដើម្បីគោរព
អរគុណទៅកាន់ដំហុំទឹកចិត្តរបស់អំពូមីងទាំងអស់គ្នាទេបាទមានតែម្រាមដៃ10សំពះដឹងគុណបាទនៅសេចក្តីល្អបាទអញ្ចឹងកុំអោយអំពូមីងខាត់ពេលយូរខ្ញុំនឹងបើកនៅមើលនៅក្នុងប្រអប់នេះតើតើមានអ្វីខ្លះដែលបងប្រុសម៉ៃកូគាត់បានផ្ញើមកកាន់ខ្ញុំបាទព្រោះរយៈពេលមួយអាទិត្យហើយអំពូមីងដែលគាត់ផ្ញើមកនេះគឺទើបតែមកដល់អញ្ចឹងណាបាទហើយអរគុណខ្លាំងមែនទែនចំពោះទឹកចិត្តបងប្រុសបាទតែតែងតែអាណិតស្រឡាញ់និងរាប់អានប្អូនបាទបាទនៅនេះគឺជាផលិតផលសាកលីអំពូមីងបាទនេះជាវីតាមីនបាទវីតាមីនហើយនៅក្នុងកំប៉ុងនេះមានចំនួន240គ្រាប់បាទនេះជាវីតាមីនបាទដើម្បីជួយសុខភាពបាទហើយនេះគឺជាផលិតផលសាកលីដូចគ្នាបាទនេះជាអូមេហ្កាបាទមានចំនួន180គ្រាប់បាទអញ្ចឹងឃើញថាផលិតផលទាំងអស់នេះគឺនៅក្នុងស្រុកយើងនេះគឺអត់មានទេអំពូមីងបាទមានតែនៅសហរដ្ឋអាមេរិកទេគេថាគាត់ផ្ញើមកតាំងពីចម្ងាយឆ្ងាយមែនទែនបានមកដល់ប្អូនបាទអរគុណបងច្រើនអរគុណខ្លាំងមែនទែនបងប្រុសនេះគឺរិនបាទគឺរិនបាទនេះហឺបឡាក់បាទជាហឺបឡាក់ហើយខ្ញុំអត់ទាន់ដឹងថាគេត្រូវប្រើយ៉ាងណាទេហើយបាទនឹងរងចាំសួរនៅបងប្រុសនៅពេលក្រោយបាទបាទចាមួយរយៈនេះខ្ញុំរៀងសុខភាពអត់សូវល្អអញ្ចឹងណាអំពូមីងបាទអញ្ចឹងបងប្រុសក៏គាត់មានទឹកចិត្តមួយគាត់ទៅទិញផលិតផលសាកលីនេះបាទដើម្បីផ្ញើមកកាន់ខ្ញុំឲ្យខ្ញុំបានប្រើប្រាស់ដោយជំនួយនៅសុខភាពព្យាបាលនៅរោគគាផ្សេងផ្សេងបាទសូមគោរពអរគុណបងប្រុសបងស្រីបាទដែលតែងតែផ្ដល់សេចក្តីរាប់អាននិងផ្ដល់សេចក្តីអាណិតស្រឡាញ់មកកាន់ប្អូនដែលសង្ឃឹមទឹកចិត្តទាំងអស់នេះគឺបងតែងតែផ្ដល់មកឲ្យប្អូនបាទប្អូនក៏សូមគោរពបាទនិងដឹងគុណចំពោះបងប្រុសបងស្រីនិងគ្រួសាររបស់បងបាទហើយក៏ដូចជាអំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទដែលតែងតែសួរសុខទុក្ខនិងមានចិត្តបារម្ភពីខ្ញុំបាទបាទហើយឃើញថានៅក្នុងប្រអប់នេះអំពូមីងបាទហ្នឹងឯងមានឃើញមានផលិតផល4កំប៉ុងនេះបាទព្រមទាំងក្រដាស់នេះអូបាទនេះជារីស៊ីបអំពូមីងបាទនេះជារីស៊ីបរីស៊ីប holder ទេបាទអញ្ចឹងឃើញថាអ្វីដែលបងបានផ្ញើមកកាន់ប្អូននេះគឺប្អូនមានចិត្តសប្បាយរីករាយខ្លាំងមែនទែនហើយឥឡូវនេះបានមកដល់ដៃហើយបាទហើយប្អូនមានចិត្តសប្បាយចិត្តមែនទែនហើយផលិតផលទាំងអស់នេះគឺនៅក្នុងសហរដ្ឋអាមេរិកដោយបងប្រុសពីមុនក៏គាត់មានជំងឺដែរដែលគាត់ឈឺច្រើនដែរអំពូមីងបាទហើយសុខភាពគាត់នោះក៏មិនសូវល្អដែរប៉ុន្តែក្រោយពីគាត់បានប្រើផលិតផលទាំងអស់នេះមកឃើញថាសុខភាពរបស់គាត់និងគ្រួសារគាត់គឺមានភាពប្រសើរបាទដែលគាត់មានកម្លាំងនិងកំហែងជាពីជំងឺអ្វីផ្សេងផ្សេងហ្នឹងដោយសារគាត់ប្រើនៅផលិតផលឆាក់លីនេះផងដែរបាទអំពូមីងហើយចឹងហើយតែឆ្នេះហើយគាត់ក៏បានផ្ញើបាទបានផ្ញើមកកាន់ខ្ញុំដើម្បីឲ្យខ្ញុំប្រើប្រាស់ដែរដោយឃើញសុខភាពខ្ញុំមិនសូវល្អអញ្ចឹងណាបាទ
បាទហើយផលិតផលនេះគឺជាផលិតផលរបស់សហរដ្ឋហើយម៉ៃកូគាត់បានប្រាប់ដែរថាថាគាត់ប្រើផលិតផលនេះគឺជាអំពូមីងគាត់មានជំងឺច្រើនមុខណាបងម៉ៃកូនិងបងអាលីណាប៉ុន្តែគាត់ក្រោយពីគាត់ប្រើផលិតផលនេះឃើញថាគាត់ជាពិតប្រាកដមែនណាបាទឃើញថាល្អមែនហើយអញ្ចឹងហើយបានគាត់ផ្ញើផលិតផលនេះមកកាន់ខ្ញុំហើយបើសិនជាអំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាបើចង់បានផលិតផលឆាក់យកទៅប្រើប្រាស់អាចទៅកាន់បងប្រុសម៉ៃកូបាទតាមរយៈ Facebook Messenger គាត់ថា Lee Michael មកបាទ Charlie Michael មកបាទនឹង channel YouTube គាត់គឺ UKK Share channel បាទហើយគាត់នៅផលិតផល Charlie នេះឃើញថាគាត់បានជាប៉ិនប្រកបមែនបាទហើយគាត់ក៏ដែលធ្វើកិច្ចការនៅក្នុងក្រុមហ៊ុនឆាក់លីនេះផងដែរអញ្ចឹងបងប្អូនបងប្អូនអរគ្នាបើត្រូវការនៅផលិតផលនេះយកទៅប្រើប្រាស់ជំនួយសុខភាពអាចតំណាក់តំណងទៅកាន់បងប្រុសបានបាទបាទហើយដោយនៅទីនេះគឺផ្ទះជាផ្ទះបងប្អូនស្រីខ្ញុំទេអំពូមីងដោយផ្ទះខ្ញុំគឺនៅផ្លូវក្នុងនោះទេអញ្ចឹងនៅពេលដែលខ្ញុំដាក់អាស័យដ្ឋានទៅផ្លូវក្នុងខ្លាចគេរកអត់ឃើញណាបាទខ្លាចគេរកអត់ឃើញហើយអញ្ចឹងខ្ញុំដាក់អាស័យដ្ឋានផ្ទះបងប្អូនស្រីខ្ញុំគាត់នៅជាប់ថ្នល់ធំអញ្ចឹងនៅពេលដែលផ្ញើអីវ៉ាន់មកគឺមកដល់តែម្ដងស្រួលហោបាទងាយស្រួលក្នុងការរកហើយឥឡូវនេះឃើញថាខ្ញុំទទួលបានហើយអំពូមីងបាទគឺផលិតផលដើម្បីព្យាបាលសុខភាពជំនួយសុខភាពបាទដោយមាន4កំប៉ុងដែលជាទឹកចិត្តដល់ថ្លាថ្លៃបាទដែលជាទឹកចិត្តដល់ថោបងប្រុសម៉ៃកូបាទនិងបងអាលីណាមុំដែលគាត់បានអូលដឺនៅផលិតអស់នេះដើម្បីជួយប្អូនបាទឃើញថាបងបានជួយប្អូនច្រើនណាគឺទាំងថវិកាទៅព្យាបាលជំងឺនៅឯមន្ទីរពេទ្យក្តីវិការខុតគង់ជីវភាពក្តីបាទព្រមទាំងបងតផលរបស់ញាប្អូនទៀតបាទសំភមទឹកចិត្តមួយនេះគឺប្អូនមិនអាចបំភ្លេចបានឡើយបងដែលផ្ដល់សេចក្តីរាប់អាននិងអាណិតស្រឡាញ់ចំពោះប្អូនបាទប្អូនមានតែម្រាមដៃ10សំពះដឹងគុណទៅដល់បងប្រុសនិងគ្រប់ព្រមទាំងបងស្រីនិងក្រុមគ្រួសារទាំងមូលដែលបងតែងតែមានចិត្តមេត្តាករុណាជាពិសេសមិនត្រឹមតែគាត់មានចិត្តអាណិតអាសូរនឹងរាប់អានខ្ញុំទេគាត់មានចិត្តអាណិតអាសូរទៅដល់អ្នកអត់អ្នកខ្សត់អ្នកទីទាល់ក្រផ្សេងផ្សេងអ៊ំចាស់ក៏ដូចជាក្មួយតូចតូចគាត់ក៏បានបេះពីមាត់ពង្រត់ពីកនៅថាវិការដើម្បីផ្ញើតាមរយៈខ្ញុំបាទឲ្យទៅជួយដល់ក្មេងក្មេងក្មួយក្មួយលោកយាយចាស់ជាដើមបាទហើយទាំងអស់នេះហើយជាទឹកចិត្តមេត្តាករុណារបស់បងប្រុសហើយបងប្រុសនៅសហរដ្ឋអាមេរិកនោះក៏គាត់មិនមែនជាអ្នកមានអីទេអ៊ំពូមីងគាត់ធម្មតាធ្វើការបានប្រាក់ខែនោះទេប៉ុន្តែអ្វីដែលគាត់អាណិតស្រឡាញ់នោះគាត់បានបេះពីមាត់ពង្រត់ពីកនោះដើម្បីឲ្យយកមកជួយទៅដល់អ្នកខ្សត់អ្នកខ្សោយបាទតាមរយៈខ្ញុំបាទក្តីតាមរយៈបងតាក្តីបាទហើយខ្ញុំបាទចុងក្រោយនេះគឺគ្រាន់ថា
ជំរាបទៅកាន់បងប្រុសថាខ្ញុំបានទទួលហើយបងបាទបានទទួលហើយមកដល់ដៃផលិតផលសុខភាព4កំប៉ុងនេះបាទហើយក៏ចុងក្រោយនេះខ្ញុំក៏សូមបួងបាទបួងសួងវត្ថុស័ក្តិសិទ្ធិក៏ដូចជាទេវតាឆ្នាំចាស់ឆ្នាំថ្មីសូមមេត្តាប្រទានពរប្រទានជ័យទៅកាន់បងប្រុសបងស្រីនិងក្រុមគ្រួសារឲ្យជួបតែសុខសុភមង្គលបាទនិងសុខភាពល្អអាយុយឺនយូរបាទនិងជោគជ័យគ្រប់ភារកិច្ចការងារបាទជួបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8ឃ្លៀងឃ្លាតឡើយបាទហើយបងប្រុសម្នាក់សូមអរគុណបាទហើយក៏គុណតពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរដែលតែងតែអាណិតនិងស្រឡាញ់ខ្ញុំបាទពុវត្តហើយក៏តែងតែសួរសុខទុក្ខបាទអំពីអាការៈជំងឺខ្ញុំដូចជាជួយខ្ញុំនៅអាវិការផ្សេងផ្សេងហើយក៏ដូចជាជួយទៅដល់អ្នកខ្សត់អ្នកខ្សោយតាមរយៈបាទខ្ញុំសូមគោរពអរចូលសូមជួយទៅកាន់អំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យមានសុខភាពល្អអាយុយឺនយូរនិងជួបប្រទះនឹងពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយបាទបាទចុងក្រោយនេះនៅទីបញ្ចប់នេះខ្ញុំបាទអពុវុធក៏សូមគោរពអរសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណបាទThank you.